បាទជំរាបសួរអ្នកទាំងអស់គ្នានេះជាវីដេអូចែករំលែកស្ដីពីមេរៀនគំនូរតើអ្នកទាំងអស់គ្នាចង់ចេះគូរគំនូរទេតើការគូរគំនូរពិតជាលំបាកសម្រាប់អ្នកឬខ្ញុំគិតថាវាមិនលំបាកឡើយតោះយើងស្វែងយល់ពីប្រភេទនៃគំនូរសិនធាតុពិតគំនូរត្រូវបានចែកចេញជាច្រើនប្រភេទប៉ុន្តែខ្ញុំសូមបង្ហាញខ្លះៗដោយដែលអ្នកបានឃើញនៅក្នុងរូបស្រាប់មានដូចជាគំនូរខ្មៅដៃគំនូរដុំធ្យូងគំនូរដីសពណ៌គំនូរពណ៌ទឹកគំនូរពណ៌ប្រេងគំនូរ graffiti គំនូរ doodle និងគំនូរ digital គំនូរនីមួយៗមានលក្ខណៈពិសេសរៀងៗខ្លួននិងពេញនិយមទៅតាមចំណូលចិត្តអ្នកគំនូរតើអ្នកចង់គូរគំនូរប្រភេទណាទោះជាអ្នកត្រូវរៀនប្រភេទណាមួយក៏ដោយចាំបាច់អ្នកត្រូវស្វែងយល់ពីតម្រូវការសម្ភារៈក្នុងការគូរយ៉ាងហោចណាស់ត្រូវស្គាល់ពីប្រភេទក្រដាសនិងខ្មៅដៃជាមុនសិនជាឧទាហរណ៍តើប្រភេទក្រដាសណាប្រើសម្រាប់ខ្មៅដៃក្រដាសណាសម្រាប់ពណ៌ទឹកនិងក្រដាសណាសម្រាប់ពណ៌ប្រេងនៅមេរៀនក្រោយខ្ញុំនឹងលម្អិតឲ្យច្បាស់លាស់អំពីរឿងនេះតែពេលនេះអ្នកត្រូវការខ្មៅដៃដីដនិងកាំបិតចិតខ្មៅដៃខ្ញុំសូមជម្រាបថាក្នុងការគូរគំនូរគេមិនប្រើប្រាស់ជ័រលុបឡើយគឺគេប្រើដីដកជំនួសទើបមិនធ្វើឲ្យដាច់សាច់ក្រដាសនិងខូចគំនូររបស់យើងហើយគេប្រើកាំបិតចិតជំនួសឲ្យប្រដាប់ខួងតើអ្នកចាំដល់ពេលណាទៀតតោះចាប់ផ្ដើមអនុវត្តទាំងអស់គ្នា